កូនដំរីទឹកនៅថៃកំពុងតាក់ទាញការគាំទ្រមនុស្សរាប់លាននាក់លើបណ្ដាញសង្គមខណៈមនុស្សរាប់ពាន់នាក់ទៅទស្សនាផ្ទាល់ជារៀងរាល់ថ្ងៃភ្ញៀវទេសចរជាច្រើនកំពុងផ្អើលទៅទស្សនាកូនដំរីទឹកនៅប្រទេសថៃខណៈកូនសត្វដ៏កម្រមួយនេះកំពុងរាយមន្តស្នេហ៍នាំភ្ញៀវទេសចរទាំងនោះឲ្យស្រឡាញ់និងតាក់ទាញពួកគេស្ថិតភាគខាងត្បូងនៃរាជធានីបាងកកកាន់តែច្រើនឡើងច្រើនឡើងខណៈភាពល្បីល្បាញរបស់កូនដំរីទឹកនេះលើបណ្ដាញសង្គមក៏មិនណយដែរលោកណារុងវិទ្យឈុតឆយនាយកគ្រប់គ្រងសួនសត្វក្នុងខេត្តជលបុរីបាននិយាយថាជាធម្មតានៅក្នុងរដូវភ្ញៀវទេសចរទៀបយើងទទួលបានប្រហែលជាង800នាក់ក្នុងមួយថ្ងៃប៉ុន្តែសួនសត្វឥឡូវនេះទទួលបានមនុស្សពី 3,000 នាក់ទៅ 4,000 នាក់នៅក្នុងថ្ងៃធ្វើការធម្មតាហើយបានស្វាគមន៍អ្នកទស្សនាចំនួន 20,000 នាក់កាលពីចុងសប្តាហ៍មុនដោយពួកគេភាគច្រើនតម្រង់ជួររងចាំមើលកូនដំរីទឹកដ៏គួរឲ្យស្រឡាញ់គួរបញ្ជាក់ថាមិនត្រឹមតែទៅទស្សនាផ្ទាល់ទេកូនដំរីទឹកឈ្មោះម៉ូដេងឬភាសាខ្មែរថាម៉ូដេងឬភាសាខ្មែរថាម៉ូក្រហមមានអ្នកគាំទ្ររាប់លានអ្នកនៅលើបណ្ដាញសង្គមបន្ទាប់ពីបង្ហាញដំណើរដ៏គួរឲ្យទាក់ទាញហើយទោះបីជានៅមិនទាន់មានថ្មីក៏ដោយគួរបញ្ជាក់ថាសត្វដំរីទឹកជាប្រភេទសត្វកម្រដែលមានដងខ្លួនដូចធុងកៅស៊ូមាត់ធំទូលាយជាមួយនឹងរាងកាយស្ទើរតែគ្មានរោមខណៈជើងដូចសសនឹងមានទំហំធំមានដើមកំណើតនៅអាហ្វ្រិកខាងលិចសត្វដំរីទឹកត្រូវបានគំរាមកំហែងដោយសកម្មភាពរបស់មនុស្សដូចជាការកាប់ឈើការជីកយករ៉ែនិងការបរបាញ់ហើយនៅសល់តែ2000ទៅ2500ក្បាលប៉ុណ្ណោះនៅលើពិភពលោកនេះបើយោងតាមសហភាពអន្តរជាតិសម្រាប់ការអភិរក្សធម្មជាតិប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ